សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តរបស់ដៃខ្មែរ TV ជាទីស្រឡាញ់គោរពរាប់អានដ៏ស្មោះស្ម័គ្រថ្ងៃនេះខ្ញុំបានធ្វើដំណើរកំសាន្តមកដល់ទឹកដីនៃខេត្តសៀមរាបដែនដីសបណ្ណភូមិជាពិសេសគឺពាក់ព័ន្ធទៅនឹងប្រាង្គប្រាសាទមកហែហោមអមដំណើរជំទាវបងនិងជំទាវបងនៅក្នុងកម្មវិធីសบายสบายហើយដោយរូបភាពដែលបងប្អូនបានឃើញនេះខ្ញុំមកដល់ត្រង់កន្លែងនេះគឺគេហៅថាខ្លោងទ្វារខ្មោចណាភាគច្រើនបងប្អូនយើងមកចំនួនដូចតែបានជ្រាបថាគេមិនថាខ្ញុំទេខ្លោងទ្វារខ្មោចដែលជាខ្លោងទ្វារទៅខាងកើតនៃអង្គរធំនេះក្នុងចំណោមខ្លោងទ្វារទាំង5បងប្អូនតែងតែចន្លោះរាល់ការធ្វើដំណើរមកកំសាន្តភាគច្រើនគឺចន្លោះមែនទែនទៅដូចដែលបងប្អូនបានឃើញស្រាប់ហើយខ្លោងទ្វារខ្មោចបើតាមដឹងគឺជាខ្លោងទ្វារខាងកើតរបស់អង្គរធំផ្ទាល់ហើយរាជធានីនេះគឺបានកសាងឡើងតាំងតពីចុងសតវត្សទី9ម្លេះកាលនោះគឺដោយព្រះបាទយសោវរ្ម័នទី1បងប្អូនហើយកាលហ្នឹងគឺមានឈ្មោះនោះថាយសោធបុរៈឬក៏គ្រីយសោធបុរៈអាហ្នឹងគឺយើងនិយាយតាមសិលាចារឹកសម័យកណ្ដាលខ្លះទៀតទៅក៏គេហៅថាមហានគរហើយនៅពេលដែលបងប្អូនជនរួមជាតិក៏ដូចជាភ្ញៀវជាតិអន្តរជាតិហើយដូចខាងខ្ញុំបាទនិងជំទាវបងជំទាវប្អូនមកដល់ហើយនេះខ្លោងទ្វារហ្នឹងគឺគេហៅថាបើបងប្អូនចូលមកដល់កន្លែងនេះមានអារម្មណ៍ហាក់ប្លែកណាដូចតែបងប្អូនបានឃើញនេះខ្ញុំកំពុងទៅថតជូនជំទាវបងចូលមកដល់ក្រោមខ្លោងទ្វារហ្នឹងមានអារម្មណ៍ថាត្រជាក់ស្រេបត្រជាក់គួរជាទីមនោរម្យហើយទេសភាពវិញនិយាយពីស្រស់ស្អាតជាពលិកដាក់ជាប់ក្នុងអារម្មណ៍របស់យើងធ្វើឲ្យយើងនឹកដល់អតីតឬរាវជាច្រើនដែលយើងអត់ដឹងអំពីអាចកំបាំងនេះខ្ញុំផ្ជុំកាមេរ៉ាឡើងទៅលើកំពូលខ្លោងទ្វារមើលទៅជាទីមេត្រីមែនខាងនោះព្រៃព្រឹក្សាលតាវរប៉ុន្តែផ្លូវនេះគាត់ណាជាផ្លូវមួយខ្លោងទ្វារមួយមានប្រវត្តិបើចាក់ធ្លុះទៅមុខទៅទៀតនោះអត់ទេដោយរូបភាពនេះបងប្អូនឃើញហើយអស់ត្រឹមព្រៃខាងក្រោយហ្នឹងឯងហើយពាក្យចានបងប្អូនយើងក៏គាត់ច្រើនតែធ្វើដំណើរកំសាន្តមកហើយថតចឹងទៅណាណាហើយខ្ញុំស្រឡាញ់ទឹកដីខេត្តសៀមរាបប្រាងប្រាសាទនីមួយៗហាក់ឆក់យកអារម្មណ៍បេះដូងខ្ញុំច្រើននេះថ្មដែលរៀបបន្ទប់ប្រដប់ជាខឿនជាក្បាច់ហ្នឹងជ្រុះមកពីខាងលើផងអីផងខាងអប្សរាលោកអភិរក្សខ្លាំងឆ្លៀតនៅក្នុងឱកាសជំទាវបងជំទាវប្អូនជើញមកពីខេត្តឆ្ងាយឆ្ងាយឡើងមកសៀមរាបអមដំណើរមកជាមួយគ្នានឹងក៏បានផ្តិតយកនៅរូបភាពទាំងឡាយទាំងពួងនឹងជូនបងប្អូនជនរួមជាតិយើងបានកំសាន្តទស្សនាដែរហើយឥឡូវចេះចោះយើងនឹងនិយាយអំពីប្រវត្តិត្រុសអំពីខ្លោងទ្វារខ្មោចនេះហើយមែនទែនទៅពេលដែលបងប្អូនចូលមកដល់ច្រកខ្លោងទ្វារទន្លេអំបានន័យថាមកត្រង់ដល់ប្រាសាទបយ័នបត់ស្ដាំយើងបត់មកបានតែបន្តិចហើយក៏បត់ឆ្វេងបន្តិចទៀតទៅបានបន្តិចដូចគ្នាបងប្អូននឹងមកដល់ផ្លូវឡើងទៅប្រាសាទបយ័ននៅខាងឆ្វេងដៃបងប្អូននៅខាងឆ្វេងដៃហើយបងប្អូនក៏លេចមកខាងស្ដាំដៃវិញបងប្អូនក៏នឹងឃើញផ្លូវមួយមកកើតត្រង់តែម្ដងមកកើតត្រង់វាមើលទៅរៀងរដប់ហើយមានសភាពរៀងស្ងាត់ជ្ងំដែរតែឥឡូវបងប្អូនយល់ថាស្ងាត់ទេបាទមើលជំទាវបងប្អូនចង់ថតរូបណាស្អាតស្អាតណាបងថតរូបកន្លែងស្អាតស្អាតយ៉ាងនេះពេលដែលយើងធ្វើដំណើរមកគឺមិនអាចខកខានបានទេអ្នកធ្វើដំណើរតាមផ្លូវហ្នឹងប្រហែល
អ្នកខ្លះយល់ថាវាស្ងាត់គួរឲ្យខ្លាចតែអត់មានអីគួរឲ្យខ្លាចទេហើយយើងមកដល់កន្លែងឆ្លងជ្រៀកខ្មោចនេះយើងមើលទៅគឺដិតជាប់ក្នុងអារម្មណ៍ហើយកន្លងកន្លងមកឮថាដល់ខ្លោងទ្វារខ្មោចហាមរត់ចោលគ្នាអ្នកខ្លះគេថានិយាយអញ្ចឹងណាថាមិនឲ្យរត់ចោលគ្នាទេតែមកដល់កន្លែងហ្នឹងតែរត់ចោលគ្នាអាចនឹងមានរឿងអ្វីកើតឡើងផ្សេងផ្សេងបាទដោយបងប្អូនបានឃើញភ្ញៀវជាតិអន្តរជាតិលោកមកកំសាន្តលោកមកទេសនាមានទាំងកាយមានទាំងអីចឹងទៅតែខ្ញុំអត់មានកាយទេគឺខ្លួនឯងតែមកនាំជំទាវបងជំទាវបងក៏តែងខ្លួនជាទេពធីតាសម្លៀកបំពាក់បុរាណខ្មែរយើងមើលទៅស្អាតណាស់ណាដូចគ្នាឯងមើលទៅក៏ស្អាតក៏ស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរមើលទៅស្អាតណាប្រហែលរៀងពិបាកបន្តិចដល់កាន់ស្វែកជើងទៀមទៀមបងទៀមបងមើលទៅអាកានោះនោះក៏ពណ៌រៀបចំតបតែងខ្លួនថតទៅស្អាតទៀមបងខាងមុខនោះក៏ selfie អីចឹងទៅណានេះសតាជំទាវក៏ជើងមកលេងអ្នកថតអ្នកអីចឹងហ្នឹងហើយម្យ៉ាងស្អាតបងប្អូន5 6 7 8អ្នកណា selfie ផងអីផងសិតតតបតែជាសម្លៀកបំពាក់បុរាណខ្មែរយើងសូមសរសើរជំទាវបងទាវប្អូនរូបឆោមឡើងពលល្អស្អាតហើយចូលចិត្តស្លៀកសម្លៀកបំពាក់បុរាណខ្មែរអរគុណបងប្អូននឹងហើយយើងបន្តបន្តិចទៀតពីដើមឮគេនិយាយថាមកដល់ខ្លោងទ្វារខ្មោចនឹងហាមរត់ចោលគ្នាខ្លាចមានរឿងអាសន្នអីកើតឡើងអញ្ចឹងមែនទេទៅឈ្មោះនឹងប្រហែលជាអាចនៅកន្លែងខ្លោងទ្វារខ្មោចនេះធ្វើឲ្យបងប្អូនយើងព្រឺខ្លាចរអាចង់មកទេសនាអីថាបានហើយអ្នកខ្លះក៏ថាអេឮតែខ្លោងទ្វារខ្មោចនឹងវាស្ងាត់ណាដល់អញ្ចឹងទៅអត់ហ៊ានមកទេប៉ុន្តែបើបានមកម្ដងហើយគឺចង់មកម្ដងទៀតព្រោះភាពស្រស់ស្អាតនៃខ្លោងទ្វារនឹងអត់ចាញ់ខ្លោងទ្វារផ្សេងផ្សេងទេដូចតែគ្នាណាតែការដាក់ឈ្មោះនេះក៏ព្រោះតែទ្វារព្រះនគរមួយនេះគឺកាលពីដើមឡើយនឹងគឺជាច្រកសម្រាប់ពិធីដង្ហែសពរបស់អ្នករស់នៅក្នុងកន្លែងហ្នឹងយកទៅបូជាណាចេញមកច្រកហ្នឹងគេដង្ហែសពយកមកបូជាចេញតាមច្រកហ្នឹងមិនគេហៅថាទ្វារខ្មោចឬក៏កាលពីម្លងមុនហ្នឹងគេអត់យកទៅបញ្ចុះបូជាទេគេយកមកចោលនៅក្នុងទឹកស្ទឹងហ្នឹងទឹកស្ទឹងខាងក្រោយកាលពីសម័យមុនណាអមសងខាងច្រកខ្លោងទ្វារទាំងក្នុងទាំងក្រៅហ្នឹងគេមានចម្លាក់មានដូចជាក្បាលដំរី3ដំរីក្បាល3ហ្នឹងមានទេវរូបគង់ពីលើផងហើយប្រម៉ោយនោះមានផ្កាឈូកជាច្រើនទៀតនេះបងប្អូនហើយហាក់បីដូចជាដង្ហែត្រៀមថ្វាយពិធីអ្វីមួយដែលយើងនិយាយជ្រឿយជ្រឿយមកអញ្ចឹងណាអ្នកខ្លះក៏នៅលើឈ្មោះទេអត់ទៅទេខ្លោងទ្វារខ្មោចឬគេនិយាយថាស្ងាត់ណាហើយទៅកន្លែងនឹងរត់ចោលគ្នាបានទេអញ្ចឹងបានសេចក្តីតែកម្ពុជាខ្លោងទ្វារនេះគឺជាប្រកេះរបស់ប្រពោធិសត្វលោកេស្វរៈហើយព្រះអង្គមានប្រភព4ព្រះអង្គសម្លឹងទៅទិសទាំង4ទិសទាំង4នឹងបានសេចក្តីថាទិសខាងលិចកើតជើងនិងទិសខាងត្បូងនឹងឯងបងប្អូននៅខាងកើតបានន័យថាជាប់ទៅនឹងខ្លោងទ្វារនេះគឺមានប៉ម2អមសងខាងមានន័យថាច្រកចូលទៅក្នុងរាជធានីអង្គរធំអញ្ចឹងវាប្រហែលជាទីកន្លែងសម្រាប់ពលសេនានាសម័យនឹងបងប្អូនមើលទៅប្រហែលជាសម័យនឹងហើយខាងកើតខ្លោងទ្វារនេះប្រហែលជា50ម៉ែត្រនោះមានស្ទឹងមួយដែលសំបីតរដូវប្រាំងក៏មានទឹកហូររឹមៗដែរតិចគួរជាទីពេញចិត្តណាអត់រីងអញ្ចឹងខ្លោងទ្វារខ្មោចនេះបើយើងនិយាយឲ្យមែនទែនទៅវាអត់មានអតិពលអីគួរឲ្យខ្លាចដូចដែលពាក្យតតគ្នាមកថាកុំទៅលេងកើតទេខ្លាចព្រៃជ្រៅស្ងាត់ជាងុំតែក៏ពិតអត់ទេពេលដែលយើងមកដល់គឺមានសភាពស្អាតហ
ើយផ្លែកហើយបងបងជំទាវគាត់មកគាត់កំសាន្តសប្បាយថតរូបថតអីចឹងទៅតែខ្ញុំលើកមកនេះបើសាបងប្អូនខ្លះគាត់មកលេងខេត្តសៀមរាបជាច្រើនគឺភ្លេចត្រង់ហ្នឹងឯងភ្លេចខ្លោងទ្វារខ្មោចហ្នឹងឯងហើយតាមក៏ពិតទៅខ្លោងទ្វារខ្មោចហ្នឹងបើយើងបើខ្ញុំស្ដាប់តាមចាស់បណ្ឌិតប្រតិចារក៏លើកឡើងថាបានហៅឈ្មោះអញ្ចឹងពីដើមមកដើមមកមានកន្លែងហ្នឹងគឺសំខាន់ណាស់គេដង្ហែប្រសពរបស់ព្រះករុណាព្រះអង្គធំណាស់មួយអញ្ចឹងទៅកាលនោះណានឹងស្ដាប់តាមលោកតាលោកតាគាត់និទានគាត់ថាច្រកហ្នឹងហែសពយកទៅបូជាឬក៏យកទៅទម្លាក់នៅទឹកស្ទឹងប្រប្រាស់ជើងព្រៃនៃខ្លោងទ្វារខ្មោចហ្នឹងបាទកាលហ្នឹងគេបូជាផងអ្នកខ្លះទៅគេយកទៅចោលក្នុងទឹកស្ទឹងប្រប្រាស់ជើងព្រៃចិត្តចិត្តខ្លោងទ្វារហ្នឹងដែរហ្នឹងនៅមានប្រវត្តិច្រើនទៀតដែលបងនាំឲ្យបងប្អូនខ្លះគាត់គាត់នៅលឺតតគ្នាគាត់ថាអត់ហ៊ានមកលេងទេម្នាក់ពីរអ្នកបីអ្នកអីហ្នឹងគឺគាត់ខ្លាចតែក៏ពិតមិនមានអីឲ្យខ្លាចទេគាត់ថាជានិទានតតគ្នាតាមពីរឿងពីកន្លងកន្លងមកហ្នឹងការដង្ហែសពឆ្លងកាត់ទ្វារខ្មោចហ្នឹងយកទៅបូជាយកទៅបោះចូលស្ទឹងហ្នឹងគាត់ថាលឺហ្នឹងអ្នកខ្លះចង់លួសព្រលឹងចង់ខ្លាចតែតាមក៏ពិតអត់ទេទេសភាពនៅកន្លែងខ្លោងទ្វារខ្មោចនេះស្អាតគួរជាទីមេត្រីតែបើមកម្នាក់ពីរនាក់រឿងស្ងាត់មែនហ្នឹងតែមិនដាច់ចេះស្ងាត់ទេបងប្អូនគឺភ្ញៀវជាតិអន្តរជាតិលោកអញ្ជើញមកទេសនាតរហូតហ្នឹងណាហើយខាងមកក្រុមខ្ញុំនេះសរុបទៅចង់10នាក់ហើយក៏មកអញ្ចឹងដែរប៉ុន្តែកាសធាតុរៀងកដៅបន្តិចមិនសូវអំណោយផលហើយធម្មជាតិខៀវល្ងឹតប៉ុណ្្នឹងហើយយើងនៅមានសភាពកដៅទៀតរំអ្នកនៅវាលឆេញយ៉ាងណាទៅបាទចឹងថ្ងៃហ្នឹងជូនបងប្អូនបានប៉ុណ្ណឹងហើយបងប្អូនកុំភ្លេចពេលដែលបងប្អូនអញ្ជើញឡើងមកដល់ខេត្តសៀមរាបបងប្អូនកុំភ្លេចអាចអញ្ជើញមកទស្សនាកំសាន្តនៅកន្លែងខ្លោងទ្វារខ្មោចហ្នឹងនេះគឺមានក្បោក្បាច់រចនាស្អាតហើយផ្ដិតយករូបភាពអីបានមកទំហឹងមកចាស់ដៃអេហ្មងនិយាយភាសាអញ្ចឹងបាទអរគុណណាស់សូមគោរពជូនពរបបោសុស្ដីសេរីមង្គលវិបុលសុខដល់មហាប្រសើរចូលកើតមានដល់បងប្អូនជារំជាតបានសំប្រកបទៅនឹងពុទ្ធពរ4ប្រការគឺអាចុបណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយជួបដៃខ្មែរ TV នៅវគ្គក្រោយជាបន្តទៀតបាទ